នៅទីក្រុងភ្នំពេញដ៏អ៊ូអរដែលមានមនុស្សរស់នៅយ៉ាងច្រើនកុះករនិងមានសំណង់អគារខ្ពស់ៗជាច្រើនមានស្ត្រីវ័យក្មេងម្នាក់ឈ្មោះសុខាបានផ្លាស់មករស់នៅក្នុងបន្ទប់ជួលមួយដើម្បីបន្តការសិក្សានៅសាកលវិទ្យាល័យនាងបានមករស់នៅក្នុងបន្ទប់ជួលនេះជាមួយនឹងមិត្តរួមបន្ទប់ម្នាក់ឈ្មោះសុភ័ក្រដែលជានិស្សិតដូចគ្នាហើយទើបតែស្គាល់គ្នាថ្មីៗនៅពេលចូលរៀនឆ្នាំទី1នៅសាកលវិទ្យាល័យពួកគេទាំងពីរនាក់បានសម្រេចចិត្តជួលបន្ទប់រួមគ្នាដើម្បីកាត់បន្ថយការចំណាយនិងមានភាពងាយស្រួលក្នុងការរស់នៅឆ្ងាយពីគ្រួសារបន្ទប់ជួលរបស់ពួកគេស្ថិតនៅលើជាន់ទី5នៃអគារចាស់មួយដែលមានជណ្ដើរឈើចាស់គ្រាំគ្រានិងមានសំឡេងប្រោកប្រោកនៅពេលដើរឡើងចុះជីវិតរបស់សុខានៅក្នុងបន្ទប់ជួលនេះហាក់ដូចជាធម្មតានិងគ្មានរឿងចម្លែកអ្វីកើតឡើងឡើយក្នុងរយៈពេលប៉ុន្មានខែដំបូងនាងចាប់ផ្ដើមសម្របខ្លួនទៅនឹងជីវភាពរស់នៅឯករាជ្យនិងការសិក្សាដ៏លំបាកនៅសាកលវិទ្យាល័យទោះបីជាមានការនឿយហត់ខ្លាំងនិងស្ទើរតែគ្មានពេលសម្រាកក៏ដោយក៏នាងនៅតែព្យាយាមខិតខំរៀនសូត្រដើម្បីសម្រេចក្តីស្រមៃរបស់ខ្លួនប៉ុន្តែនៅពេលយប់ស្ងាត់ជ្រងំនាងចាប់ផ្ដើមកត់សម្គាល់ឃើញនៅរឿងរ៉ាវចម្លែកមួយចំនួនដែលកើតឡើងនៅក្នុងបន្ទប់ជួលរបស់នាងដំបូងឡើយនាងគិតថាវាគ្រាន់តែជាការស្រមៃរបស់នាងប៉ុណ្ណោះដែលបណ្ដាលមកពីភាពនឿយហត់និងការគេងមិនគ្រប់គ្រាន់យប់មួយនោះនៅពេលដែលនាងកំពុងតែអង្គុយសិក្សានៅលើតុនៅបន្ទប់ដ៏តូចចង្អៀតរបស់នាងស្រាប់តែនាងឮសំឡេងដើរយឺតៗនៅលើផ្ទះជួលសំឡេងនោះមានលក្ខណៈចម្លែកដូចជាមនុស្សម្នាក់កំពុងដើរទន់ដែលជើងទទេនាងងើបក្បាលឡើងមើលទៅលើពិដានដោយឃើញថាមានស្រមោលខ្មៅមួយកំពុងតែរំកិលខ្លួនពីមុខទៅក្រោយភ្លាមនោះនាងមានអារម្មណ៍ភ័យរន្ធត់និងព្រឺក្បាលយ៉ាងខ្លាំងនាងបិទសៀវភៅយ៉ាងលឿនហើយរត់ទៅបិទភ្លើងដោយសង្ឃឹមថានឹងអាចដេកលក់ស្រួលនិងភ្លេចនៅអ្វីដែលនាងទើបតែបានឃើញប៉ុន្តែរឿងចម្លែកនេះមិនបានបញ្ចប់ត្រឹមនេះនោះទេរាល់យប់នៅម៉ោង12យប់គត់នាងឃើញថាសុភ័ក្រតែងតែចេញពីបន្ទប់ទៅខាងក្រៅដោយមិនបាននិយាយប្រាប់នាងអ្វីសោះដំបូងឡើយនាងគិតថាប្រហែលជាសុភ័ក្រទៅជួបសង្សារសម្ងាត់ឬក៏ទៅលេងល្បែងអ្វីមួយប៉ុន្តែនៅពេលដែលនាងព្យាយាមសួរនាំអំពីរឿងនេះសុភ័ក្រតែងតែគេចវេះនិងផ្លាស់ប្ដូរប្រធានបទសន្ទនាចំណុចនេះធ្វើឲ្យសុខាកាន់តែមានការសង្ស័យនិងចង់ដឹងថាតើសុភ័ក្រពិតជាទៅណានិងធ្វើអ្វីនៅពេលយប់ជ្រៅបែបនេះមួយយប់នោះសុខាបានសម្រេចចិត្តលួចតាមដានសុភ័ក្រនាងធ្វើពុតជាដេកលក់នៅពេលដែលសុភ័ក្រចេញពីបន្ទប់បន្ទាប់មកនាងក៏លួចចេញពីបន្ទប់ដោយប្រុងប្រយ័ត្នបំផុតនាងដើរតាមសុភ័ក្រឡើងទៅលើដំបូលផ្ទះជួលតាមជណ្ដើរដែកចាស់ក្រំគ្រាមួយនៅពេលដែលឡើងទៅដល់ដំបូលនាងឃើញសុភ័ក្រកំពុងតែឈរនៅជ្រុងម្ខាងនៃដំបូលដោយងាកមុខចេញពីនាងសុខាលាក់ខ្លួននៅពីក្រោយធុងទឹកមួយហើយសម្លឹងមើលសុភ័ក្រដោយភ័យព្រួយនិងចង់ដឹងស្រាប់តែសុខាឃើញសុភ័ក្រលូកដៃទៅចាប់ក្បាលរបស់ខ្លួនឯងហើយទាញយ៉ាងខ្លាំងនាងស្ទើរតែស្រែកឡើងដោយភាពភ័យខ្លាចនៅពេលដែលឃើញក្បាលរបស់សុភ័ក្រផ្ដាច់ចេញពីដងខ្លួនឈាមហូរចេញពីកញ្ចឹងករបស់សុភ័ក្រប៉ុន្តែដងខ្លួននៅតែឈរត្រង់ដដែលសុខាបិទមាត់ដោយដៃទាំងពីររបស់នាងដើម្បីទប់សំឡេងស្រែកដែលជិតចេញពីមាត់នាងមានអារម្មណ៍ចង់ក្អួតនិងវិលមុខយ៉ាងខ្លាំងនៅពេលដែលឃើញទិដ្ឋភាពដ៏គួរឲ្យរន្ធត់នេះបន្ទាប់មកសុភ័ក្រចាប់ផ្ដើមដើរមកលើដំបូលដោយគ្មានក្បាលដៃរបស់នាងកាន់ក្បាលដាច់នោះហើយលើកឡើងទៅលើមេឃសុខាឃើញថាមានពន្លឺពណ៌ខៀវចេញពីបំពង់កដាច់របស់សុភ័ក្រពន្លឺនោះផ្សាយចេញទៅក្នុងអាកាសហើយបង្កើតជារូបរាងចម្លែកនៅលើមេឃសុខាមិនអាចជឿទៅលើអ្វីដែលនាងកំពុងតែឃើញឡើយ
នាងចង់រត់ចេញពីទីនោះប៉ុន្តែជើងរបស់នាងហាក់ដូចជាជាប់នឹងកំរាលឥដ្ឋដំបូលបន្ទាប់ពីធ្វើពិធីចម្លែកនេះអស់រយៈពេលប្រហែល1ម៉ោងសុភ័ក្រក៏ដាច់ក្បាលដាក់ក្បាលត្រឡប់ចូលទៅក្នុងកញ្ចឹងករបស់នាងវិញនាងងាកមកមើលជុំវិញហាក់ដូចជាកំពុងរកមើលអ្វីមួយសខាភ័យស្លន់ស្លោនិងព្យាយាមលាក់ខ្លួនឲ្យជិតបំផុតនៅពីក្រោយធុងទឹកនាងអធិដ្ឋានសូមឲ្យសុភ័ក្រមិនឃើញនាងបន្ទាប់ពីមួយសន្ទុះសុភ័ក្រក៏ដើរចុះពីដំបូលតាមជណ្ដើរដែកវិញសខារងចាំរហូតដល់សុភ័ក្របាត់ទៅទើបនាងហ៊ានចេញពីកន្លែងលាក់ខ្លួនដោយមានដួងចិត្តញ័ររន្ធត់និងជើងញ័រចុះឡើងសុខាព្យាយាមដើរចុះពីដំបូលយ៉ាងយឺតយឺតនិងប្រុងប្រយ័ត្នបំផុតនាងភ័យខ្លាចថានឹងជួបសុភ័ក្រនៅតាមផ្លូវនៅពេលដែលនាងចុះមកដល់ជាន់របស់នាងនាងឃើញថាទ្វារបន្ទប់របស់នាងនៅបើកចំហនាងដកដង្ហើមធំហើយដើរចូលទៅក្នុងបន្ទប់យ៉ាងថ្នមថ្នមសុខាចាប់ផ្ដើមសង្កេតមើលសុភ័ក្រកាន់តែដិតដល់ដោយប្រុងប្រយ័ត្នបំផុតនិងព្យាយាមរក្សាភាពធម្មតាដូចជាគ្មានអ្វីកើតឡើងនាងមានអារម្មណ៍ភ័យរន្ធត់និងភ្ញាក់ផ្អើលជាខ្លាំងនៅរាល់ពេលដែលនាងឃើញមុខរបស់សុភ័ក្រដែលនាងអាចដឹងថាអាចផ្ដាច់ចេញពីដងខ្លួនដែលងាយស្រួលក្នុងពេលជាមួយគ្នានោះនាងក៏ចាប់ផ្ដើមស្រាវជ្រាវអំពីរឿងអាបនិងរបៀបដែលគេអាចបង្ការមិនឲ្យអាបត្រឡប់ចូលក្នុងរាងកាយវិញបាននាងបានអានសៀវភៅជាច្រើននិងសួរនាំមនុស្សចាស់ចាស់ក្នុងភូមិកំណើតរបស់នាងទាក់ទងនឹងរឿងនេះថ្ងៃមួយនោះសុខាបានរកឃើញថាការចាក់អង្ករចូលទៅក្នុងបំពង់ករបស់អាបអាចរារាំងមិនឲ្យព្រលឹងរបស់វាត្រឡប់ចូលរាងកាយវិញបាននាងចាប់ផ្ដើមរៀបចំផែនការដោយប្រុងប្រយ័ត្នដើម្បីបញ្ឈប់អំពើអាក្រក់របស់សុភ័ក្រនាងទិញអង្ករមួយបាវតូចនិងលាក់ទុកនៅក្នុងបន្ទប់ដោយរង់ចាំពេលវេលាសមស្របដើម្បីអនុវត្តផែនការរបស់នាងក្នុងពេលជាមួយគ្នានោះនាងព្យាយាមធ្វើឲ្យខ្លួនធម្មតាបំផុតដើម្បីកុំឲ្យសុភ័ក្រសង្ស័យយប់មួយនោះដែលមានភ្លៀងធ្លាក់យ៉ាងខ្លាំងនិងមានផ្កលាន់រំពងពាសពេញមេឃសុខាធ្វើពុតជាដេកលក់នៅពេលដែលសុភ័ក្រចេញពីបន្ទប់ទៅធ្វើពិធីនៅលើដំបូលដូចសពដងនាងរងចាំរហូតដល់ឮសូរសំឡេងជើងរបស់សុភ័ក្រដើរឡើងទៅលើដំបូលបន្ទាប់មកនាងក្រោកឡើងយ៉ាងប្រុងប្រយ័ត្ននិងយកបាវអង្ករដែលនាងបានត្រៀមទុកនាងបើកទ្វារបន្ទប់យ៉ាងថ្នមថ្នមនិងចេញទៅឈរនៅមុខបន្ទប់ដោយរងចាំការវិលត្រឡប់របស់សុភ័ក្រម៉ោង1យប់កន្លះសុខាឮសូរសំឡេងជើងរបស់សុភ័ក្រដើរចុះមកពីដំបូលបេះដូងរបស់នាងចាប់ផ្ដើមដើរលឿនលឿនឡើងនិងញ័ររន្ធត់ដោយភាពភ័យខ្លាចនិងភាពតានតឹងនាងឈរនៅក្បែរទ្វារបន្ទប់ដោយកាន់បាវអង្ករយ៉ាងជាប់នៅពេលដែលសុភ័ក្រដើរមកដល់មុខបន្ទប់នាងឃើញថាក្បាលរបស់សុភ័ក្រកំពុងតែហោះនៅក្នុងអាកាសដោយឃ្លាតឆ្ងាយពីដងខ្លួនប្រហែល1ម៉ែត្រពន្លឺពណ៌ខៀវចេញពីបំពង់ករបស់សុភ័ក្រដែលភ្លឺចែងចាំងនៅមុខក្នុងភាពងងឹតនៃរាត្រីដោយមានភាពក្លាហាននិងការសម្រេចចិត្តដ៏មុតមាំសុខាសម្រុកទៅមុខយ៉ាងលឿននិងចាប់ផ្ដើមចាក់អង្ករចូលទៅក្នុងបំពង់ករបស់សុភ័ក្រសុភ័ក្រព្យាយាមប្រឆាំងនឹងវាយប្រហារសុខាប៉ុន្តែនាងនៅតែបន្តចាក់អង្ករចូលទៅក្នុងបំពង់កយ៉ាងលឿនស្រាប់តែក្បាលរបស់សុភ័ក្រចាប់ផ្ដើមស្រែកយ៉ាងខ្លាំងធ្វើឲ្យសុខាភ័យរន្ធត់ប៉ុន្តែនាងនៅតែបន្តចាក់អង្ករចូលទៅក្នុងបំពង់កបន្តិចម្ដងបន្តិចម្ដងពន្លឺពណ៌ខៀវចេញពីបំពង់ករបស់សុភ័ក្រចាប់ផ្ដើមរលត់ហើយក្បាលរបស់នាងក៏ធ្លាក់ចុះមកដល់ដីសុខាញ័ររន្ធត់និងដកដង្ហើមធំដោយភាពនឿយហត់និងភ័យខ្លាចនាងឃើញថារាងកាយរបស់សុភ័ក្រដួលផ្ងាទៅលើកំរាលឥដ្ឋដោយគ្មានចេតនាក្បាលរបស់សុភ័ក្រនៅលើដីដែលមានភ្នែកបើកធំនិងមាត់ហាធំសុភ័ក្រមានអារម្មណ៍ចង់ក្អួតនិងវិលមុខយ៉ាងខ្លាំងប៉ុន្តែនាងដឹងថានាងត្រូវតែបញ្ចប់អ្វីដែលនាងបានចាប់ផ្ដើមនាងលើកក្បាលរបស់សុភ័ក្រឡើងហើយយកវាចូលទៅក្នុងបន្ទប់ពេញមួយយប់នោះសុខាមិនអាចដេកលក់បានឡើយនាងអង្គុយនៅលើគ្រែរបស់នាងដោយកាន់ក្បាលរបស់សុភ័ក្រនៅក្នុងដៃនាងមានអារម្មណ៍ភ័យខ្លាចស្អប់ខ្ពើមនិងសោកសៅក្នុងពេលតែមួយន
ាងដឹងថានាងត្រូវតែបង្ហាញរឿងនេះដល់មនុស្សគ្រប់គ្នាដើម្បីឲ្យគេដឹងថាអាពិតជាមាននៅក្នុងពិភពលោកនេះនិងដើម្បីការពារមនុស្សផ្សេងទៀតពីគ្រោះថ្នាក់ព្រឹកបន្ទាប់សុខាបានយកក្បាលរបស់សុភ័ក្រដាក់ចូលក្នុងកាបូបសិក្សារបស់នាងហើយដើរទៅសាលារៀននាងមានអារម្មណ៍ភ័យខ្លាចនិងតានតឹងយ៉ាងខ្លាំងនៅពេលដែលនាងដើរតាមផ្លូវនាងមានអារម្មណ៍ថាមនុស្សគ្រប់គ្នាកំពុងតែសម្លឹងមើលនាងនិងដឹងអំពីអ្វីដែលនាងបានធ្វើនៅពេលដែលនាងទៅដល់សាលារៀននាងដើរទៅកាន់បន្ទប់រៀនរបស់នាងដោយគ្មាននិយាយស្ដីជាមួយនរណាម្នាក់នៅពេលដែលថ្នាក់រៀនចាប់ផ្ដើមសុខាក្រោកឈរឡើងនិងស្នើសុំការអនុញ្ញាតពីគ្រូដើម្បីនិយាយអ្វីមួយដោយមានសំឡេងញ័ររន្ធត់នាងចាប់ផ្ដើមរៀបរាប់អំពីអ្វីដែលបានកើតឡើងនៅយប់មុននិស្សិតគ្រប់គ្នាសម្លឹងមើលទៅនាងដោយភាពងឿងឆ្ងល់និងមិនជឿនៅពេលដែលនាងបញ្ចប់ការនិយាយរបស់នាងនាងយកក្បាលរបស់សុភ័ក្រចេញពីកាបូបនិងលើកវាឡើងបង្ហាញគ្រប់គ្នាភ្លាមនោះមានសំឡេងស្រែកដោយភាពភ័យខ្លាចពេញបន្ទប់រៀននិស្សិតខ្លះរត់ចេញពីបន្ទប់ខ្លះទៀតស្រែកយំហើយខ្លះទៀតដួលសន្លប់គ្រូបង្រៀនរបស់នាងភ្ញាក់ផ្អើលយ៉ាងខ្លាំងនិងព្យាយាមរក្សាសណ្ដាប់ធ្នាប់ក្នុងថ្នាក់រៀនប៉ុន្តែគ្មាននរណាម្នាក់អាចគ្រប់គ្រងស្ថានភាពបានឡើយមិនយូរប៉ុន្មាននគរបាលនិងអាជ្ញាធរសាលាបានមកដល់បន្ទប់រៀនសុខាត្រូវបាននាំខ្លួនចេញពីបន្ទប់រៀននិងត្រូវបានសួរចម្លើយយ៉ាងម៉ត់ចត់នាងបានរៀបរាប់អំពីអ្វីដែលបានកើតឡើងទាំងអស់ដោយមិនលាក់លៀមអ្វីឡើយអាជ្ញាធរបានបន្តស៊ើបអង្កេតរឿងនេះយ៉ាងម៉ត់ចត់ដោយស្រាវជ្រាវប្រវត្តិរបស់សុភ័ក្រនិងសាកសួរសាកសីផ្សេងផ្សេងដែលធ្លាប់ស្គាល់នាងក្រុមអ្នកស៊ើបអង្កេតបានរកឃើញភស្តុតាងគួរឲ្យភ្ញាក់ផ្អើលមួយចំនួនដែលបង្ហាញថាសុភ័ក្រពិតជាមានប្រវត្តិដ៏គួរឲ្យរន្ធត់មួយពួកគេបានរកឃើញឯកសារចាស់ចាស់នៅក្នុងប៉ុស្តិ៍នគរបាលមួយក្នុងខេត្តដាច់ស្រយាលដែលរាយការណ៍អំពីករណីឃាតកម្មដ៏សាហាវមួយដែលបានកើតឡើងកាលពី20ឆ្នាំមុនឯកសារទាំងនោះបានបង្ហាញថាសុភ័ក្រធ្លាប់រស់នៅក្នុងភូមិតូចមួយជាមួយគ្រួសាររបស់នាងនាងគឺជាកូនស្រីតែមួយគត់របស់គ្រួសារក្រីក្រមួយដែលរស់នៅដោយការធ្វើស្រែចម្ការនៅយប់មួយដ៏គួរឲ្យរន្ធត់នោះក្រុមចោរប្លន់មួយក្រុមបានចូលមកបំផ្លាញភូមិរបស់នាងពួកគេបានប្លន់និងសម្លាប់អ្នកភូមិជាច្រើនអ្នកគ្រួសាររបស់សុភ័ក្រក៏ត្រូវបានវាយប្រហារដោយសាហាវនៅចំពោះមុខនាងឪពុកម្ដាយរបស់នាងត្រូវបានសម្លាប់យ៉ាងឃោរឃៅចុងក្រោយពួកចោរបានកាប់ក្បាលរបស់សុភ័ក្រដាច់ចេញពីដងខ្លួនទុកឲ្យនាងស្លាប់នៅក្នុងផ្ទះដ៏កំសត់របស់នាងប៉ុន្តែដោយសារតែការឈឺចាប់ក្តីសោកសៅនិងក្តីគុំគួនចង់សងសឹកយ៉ាងខ្លាំងព្រលឹងរបស់សុភ័ក្រមិនបានចាកចេញពីលោកនេះទេផ្ទុយទៅវិញនាងបានក្លាយជាបិសាចដែលអាចដកក្បាលចេញពីដងខ្លួនបានដោយស្វែងរកការសងសឹកចំពោះអ្នកដែលបានធ្វើបាបនាងនាងបានចាប់ផ្ដើមដើរវល់វល់ទូទាំងប្រទេសដោយស្វែងរកក្រុមចោរដែលបានសម្លាប់គ្រួសាររបស់នាងក្នុងដំណើរនេះនាងបានបង្កការភ័យខ្លាចដល់អ្នកភូមិជាច្រើននិងបានក្លាយជារឿងព្រេងនិទានដ៏គួរឲ្យភ័យខ្លាចមួយនៅពេលដែលសុខាបានឮអំពីប្រវត្តិដ៏សោកគណិតកម្មរបស់សុភ័ក្រនាងមានអារម្មណ៍សោកសៅនិងអាណិតអាសូរយ៉ាងខ្លាំងចំពោះមិត្តរួមបន្ទប់របស់នាងនាងចាប់ផ្ដើមយល់ថាហេតុអ្វីបានជាសុភ័ក្រធ្វើអំពើបែបនេះសុខាបានសុំការអនុញ្ញាតពីអាជ្ញាធរដើម្បីនិយាយជាមួយក្បាលរបស់សុភ័ក្រម្ដងទៀតនៅពេលដែលនាងបាននិយាយជាមួយក្បាលនោះនាងបានប្រាប់សុភ័ក្រអំពីអ្វីដែលពួកគេបានរកឃើញនិងសួរថាតើនាងនៅចង់សងសឹកទៀតឬអត់ដោយមានទឹកភ្នែកហូរចេញពីភ្នែករបស់នាងសុភ័ក្របានឆ្លើយតបថានាងមានការសោកសៅចំពោះអ្វីដែលនាងបានធ្វើនាងបានប្រាប់ថានាងមាន
អារម្មណ៍នឿយហត់នឹងការដើរវល់វល់និងការសងសឹកនាងចង់បានសន្តិភាពនិងចង់ឲ្យគេកប់សពរបស់នាងឲ្យបានត្រឹមត្រូវសុភ័ក្របានអង្វរសុំឲ្យសុខាជួយនាងដើម្បីរកកន្លែងកប់សពដ៏សមរម្យមួយសុខាបានយល់ព្រមនិងបានសុំឲ្យអាញាធររៀបចំពិធីបុណ្យសពសមរម្យមួយសម្រាប់សុភ័ក្រអាញាធរបានយល់ព្រមនិងបានរៀបចំពិធីបុណ្យសពមួយនៅក្នុងវត្តមួយនៅក្បែរភូមិកំណើតរបស់សុភ័ក្រអ្នកភូមិជាច្រើនបានមកចូលរួមក្នុងពិធីនោះរួមទាំងអ្នករស់រានមានជីវិតពីការវាយប្រហាររបស់ក្រុមចោរកាលពី20ឆ្នាំមុននៅពេលដែលសពរបស់សុភ័ក្រត្រូវបានដាក់ចូលក្នុងភ្នោសុខាមានអារម្មណ៍លាយឡំរវាងភាពកក់ក្ដៅនិងភាពសោកសៅនាងមានអារម្មណ៍ថានាងបានជួយផ្ដល់សន្តិភាពដល់វិញ្ញាណរបស់សុភ័ក្រនិងបានបញ្ចប់រឿងរ៉ាវដ៏គួរឲ្យរន្ធត់មួយនៅពេលដីដែលបានគាស់លុបភ្នោសុខាបានអធិដ្ឋានសុំឲ្យព្រលឹងរបស់សុភ័ក្របានទៅកាន់សុគតិភពបន្ទាប់ពីព្រឹត្តិការណ៍នេះរឿងរ៉ាវរបស់សុភ័ក្របានក្លាយជារឿងព្រេងនិទានដ៏ល្បីល្បាញមួយនៅក្នុងប្រទេសកម្ពុជាវាបានក្លាយជាមេរៀនមួយអំពីផលវិបាកនៃអំពើហិង្សានិងសារៈសំខាន់នៃការអត់ឱនទោសសុខាបានបន្តការសិក្សារបស់នាងនិងបានក្លាយជាអ្នកសិក្សាស្រាវជ្រាវម្នាក់ដែលឧទ្ទិសជីវិតរបស់នាងដើម្បីស្វែងយល់អំពីបាតុភូតខាងវិញ្ញាណដែលជួយដល់ព្រលឹងដែលកំពុងវិលវល់ឲ្យបានរួចផុតពីទុក្ខវេទនានាងមិនដែលភ្លេចអំពីបទពិសោធន៍របស់នាងជាមួយសុភ័ក្រឡើយហើយតែងតែចងចាំថាសូម្បីតែនៅក្នុងភាពងងឹតបំផុតក៏នៅតែមានពន្លឺនៃសេចក្តីមេត្តាករុណានិងការអត់ឱនទោសដែរ